អរុនសួស្តីលោកស្រីនាងកញ្ញាអរគុណលោកអ្នកដែលតែងបានស្ដាប់កម្មវិធីព័ត៌មានរបស់វិទ្យុបារាំងអន្តរជាតិ RFI នៅពេលនេះ ម៉ោង 7 ព្រឹក កម្មវិធីព័ត៌មានដោយស្រីសុភ័ក្រ មនុស្ស 3 នាក់ស្លាប់និង 7 នាក់របួស ក្នុងគ្រោះថ្នាក់ចរាចរណ៍រថយន្តបើកបុករះនៅភ្នំពេញ លោកកៅរ៉េមីថាលោកហ៊ុនសែនសមទទួលបានពានរង្វាន់នូបែលសន្តិភាព គណៈកម្មាធិការសិទ្ធិមនុស្សកម្ពុជា ប្រតិកម្មនឹងរបាយការណ៍របស់ក្រុមសមាជិកសភាអាស៊ាន កោះហ្គូយ៉ានបារាំងទាំងសកម្មភាពដល់កូតកម្មទូទៅ មេប្រជាអង្គភាពពុករលួយនៅរុស្ស៊ី ត្រូវតុលាការកាត់ទោសឲ្យជាប់ឃុំ 15 ថ្ងៃ អាមេរិកបង្កើនប្រតិបត្តិការយោធាកំទេចពួកជីហានឬសេរី តែបន្តមិនទម្លាយផែនការសម្ងាត់ RFI យ៉ាងហោចណាស់មានមនុស្ស 3 នាក់បានស្លាប់និង 7 នាក់ទៀតបានរងរបួស ក្នុងគ្រោះថ្នាក់ចរាចរណ៍ មួយ បង្កឡើងដោយរថយន្ត កាមេរី ឆ្លាម មួយ គ្រឿង បើកបុករះ ម៉ូតូ នៅតាមផ្លូវ ថាត់ដង វិថី ព្រះមុនីវង្ស ក្នុងចំណុច មុខវិទ្យាល័យ បឹងត្របែក កាលពីល្ងាច ថ្ងៃច័ន្ទ ម្សិលមិញ តាមសេចក្តីរាយការណ៍ ពីកន្លែងកើតហេតុ អ្នកបើកបររថយន្ត បង្កហេតុ ត្រូវប្រជាពលរដ្ឋ និងអ្នកដំណើរ ឡោមព័ទ្ធ ព្រួត វាយ រហូត សល់ ដង្ហើម ចង្រិត មុនពេល ប៉ូលីស អន្តរាគមន៍ បញ្ជូន ទៅកាន់មន្ទីរ ពេទ្យ ចំណែក រថយន្តឆ្លាមដែលបើកបុករះបណ្ដាលឲ្យស្លាប់និងរបួសរណោករណែននៅតាមផ្លូវត្រូវបានពលរដ្ឋប៉ុនប៉ងវាកំទេចចោលបណ្ដាលឲ្យខូតខាតស្ទើរតែទាំងស្រុងផងដែរតាក់ទងទៅនឹងហេតុការណ៍កាមេរីឆ្លាមដែលបង្កហេតុនេះលោកឧត្តមសេនីយ៍ឯករុនរដ្ឋវាសនាប្រធានយុគធានប៉ូលីសចរាចរណ៍និងសណ្ដាប់ធ្នាប់សាធារណៈនៃក្រសួងហាផ្ទៃបានប្រាប់វិទ្យុបារាំងបន្ថែមយ៉ាងដូចនេះ តាមការរីការបងប៉ុនមន្ត្រីនគរបាលសាជោយើងនោះថាមកដល់ពេលនោះឃើញថាស្លាប់3របួសប៉ុនប៉លហើយអ្វីដែលសំខាន់ទៀតនោះអ្នកដែលជាប្រចាំទីជឿនទៅតពងនោះបងប្អូនជាបរតយើងនោះគាត់យល់ឃើញថាការបើកកនេះគឺថាមិនគ្រប់ច្បាប់សហរិស័កគាត់បើកប្រចាំអញ្ចឹងទៅក៏នាំគ្នាទួតវាយទៅមកដល់ពេលនេះអ្នកបងប្អូនគេថាមិនទាន់បានដឹកខ្លួនផងហើយចឹងទៅក៏រំលឹកនិយាយនឹងពងសួរថាតើគាត់បើកកហេតុផលនេះប៉ុនប៉លគេថាមិនទាន់បានទួត
ហើយមានការព្រួតវាយនឹងតើបញ្ហានឹងជាគោលការណ៍យ៉ាងម៉េចដែរ ជាគោលការណ៍ច្បាប់យើងឃើញថាបើសិនជាការបបោដោយធ្វើប្រហែសហើយការបបោដែលមិនដល់លើស្លាប់គឺយើងមើលក្នុងមាត្រា 83 ສະມາຊິກໂດຍຊິບ້ອງບ້ານຊິບ້ອງຈຸນວັນປະແຕ່ນະແຕ່ຊິຮັບຫມູ່ຫມູ່ກໍຕົກຈັດມັນບານເລີຍວ່າຄະປະກໍບໍ່ຄໍນີ້ຄືຖ້າຄືນກິດຄູປີອະຈຸດຊີວິດເກກໍໂດຍຊິການປະກໍໂດຍຊິມັນບານກິດປີສະຫວັດພິດແນ່ນະໃດຄູວ່າປະຈັດໂດຍຄືເດັ່ນຕໍ່ບາດມີການອັງເກດຖ້າຈອບແຕກຕອງຕໍ່ນັງກະລະນີເກບເຄື່ອງສະວັງອີ່ຕິບາດ យើងអត់តាន់មកទទួលព័ត៌មានជាក់លាក់គាត់ថារីកាជំនាញដំបូងរបស់សមាជិកនឹងឃើញថាគាត់បើកទៅរំលោភទៅផ្លូវមកជាហៀងទៀតហ្នឹងហើយមិនដាល់ឲ្យម៉ូតូដែលគាត់ជិះមកខាងពីដំបូងហ្នឹងគាត់ឡើងពីខាងជើងទៅប្រច្រាស់នេះគឺថារបួសនឹងស្លាប់ហ្នឹងមកដល់ពេលហ្នឹងស្លាប់ໄວហើយរបួសហ្នឹងប្រហែលជាប្រហែល 6 ទៅ 7 ថ្ងៃឯងដល់តាមរយៈគ្រោះថ្នាក់ចរាចរណ៍នេះអាចនិយាយបានថាជាគ្រោះថ្នាក់ចរាចរណ៍ដល់
ជាតិក៏ដូចជាអង្គការស្នងការឧបជាតិហើយតាមច្បាប់ចរាចរណ៍ដែលយើងធ្វើការផ្សព្វផ្សាយយ៉ាងពេញមួយឆ្នាំហើយក៏តែនៅតែបងប្អូនមួយចំនួននៅតែលោភពៀនការឧបច្បាប់នេះដដែលគឺថាជាទង្វើមួយដែលមិនអាចទទួលយកបានគឺថាការផ្សព្វផ្សាយឆ្នាំ2006អ្វីដែលសំខាន់នោះគឺថាបានប្រសើរហើយប៉ុន្តែយើងចង់ប្រសើរថែមទៀតនៅឆ្នាំ2007ប៉ុន្តែក៏សូមមានការចូលរួមប៉ុន្តែក៏សូមមានករណីដូចបងឃើញហើយថាមានអ្នកបរិយាយរំលោភប្រឡងទៅ ក្នុងមេត្រា58ចំណុចនេះថាចង្អាចដកបានតកឈួរក្នុងរយៈពេល5ឆ្នាំតទៅគូរំលឹកថាគ្រោះថ្នាក់ចរាចរណ៍ដ៏រន្ធត់នេះកើតឡើងនៅថ្ងៃតែមួយនឹងប៉ុន្មានម៉ោងប៉ុណ្ណោះបន្ទាប់ពីលោកនាយករដ្ឋមន្ត្រីហ៊ុនសែនបានអំពាវនាវឲ្យកងកម្លាំងរាជរដ្ឋាភិបាលរួមគ្នារក្សាសន្តិសុខសុវត្ថិភាពជូនប្រជាពលរដ្ឋនិងបង្កបរិយាកាសសប្បាយរីករាយក្នុងឱកាសបុណ្យចូលឆ្នាំខ្មែរខាងមុខ
គណៈកម្មាធិការសិទ្ធិមនុស្សកម្ពុជាបានធ្វើសន្និសីទកសែតមួយការពីថ្ងៃច័ន្ទម្សិលមិញប្រតិកម្មនិងប្រធានក្រុមសមាជិកសភាអាស៊ានដើម្បីសិទ្ធិមនុស្សដែលបានចេញរបាយការណ៍រិះគន់ចំពោះការប្រើប្រាស់ប្រព័ន្ធតុលាការនិងរដ្ឋសភាដាក់គំនាបលើគណៈបកប្រឆាំងគណៈកម្មាធិការសិទ្ធិមនុស្សកម្ពុជាចាត់ទុករបាយការណ៍ទាំងនោះថាមិនឆ្លុះបញ្ចាំងពីការពិតនៃកម្ពុជានោះទេសឹងព្រះរាជការ លោកការមីប្រធានគណៈកម្មាធិការសិទ្ធិមនុស្សកម្ពុជាបានពន្យល់នៅក្នុងសន្និសីទកាសែតនៅថ្ងៃទី23ខែមីនាថាលោកឆាលសានទីអាហ្គោសមាជិកសភាម៉ាឡេស៊ីនិងជាប្រធាននៃក្រុមសមាជិកសភាអាស៊ានដើម្បីសិទ្ធិមនុស្សបានធ្វើខុសជាលើកទី2ចំពោះការប្រតិកម្មការពីរបាយការណ៍របស់លោកដែលជារបាយការណ៍រិះគន់រដ្ឋាភិបាលកម្ពុជាលោកការមីបញ្ជាក់ថាលោកឆាលសានទីអាហ្គោខុសលើកទី1នៅត្រង់ថារបាយការណ៍នោះមិនឆ្លុះបញ្ចាំងពីការពិតនៅកម
ដែលបានចេញផ្សាយរបាយការណ៍មួយកាលពីថ្ងៃទី20ខែមីនារិះគន់ឬការធ្វើវិសាស្ត្រនកម្មច្បាប់ស្ដីពីគណៈបកនយោបាយកាលពីពេលថ្មីៗនេះដោយចាត់ទុកថាជាការធ្វើទុកបុកម្នេញតាមផ្លូវច្បាប់លើគណៈបកប្រឆាំងនិងបង្កើតឲ្យមានបរិយាកាសភ័យខ្លាចដែលជាសញ្ញានៃការរំលាយរបស់ប្រជាធិបតេយ្យជាប្រព័ន្ធរបបរដ្ឋាភិបាលកម្ពុជានិងបានដាក់ការសង្ស័យចំពោះការបោះឆ្នោតនាពេលខាងមុខ ប្រធានគណៈកម្មាធិការសិទ្ធិមនុស្សកម្ពុជាបានពន្យល់ទៅកាន់ប្រធានAPHR និងជាការឆ្លើយតបទៅកាន់របាយការណ៍នោះថាកម្ពុជាមានកម្មវិធីសមត្ថធម៌តាមប្រព័ន្ធផ្សព្វផ្សាយសម្រាប់គណៈបកនយោបាយខណៈប្រទេសអាស៊ានមួយចំនួនទៀតមិនមានទេកម្ពុជាមានប្រព័ន្ធផ្សព្វផ្សាយបរទេសផ្សាយជាកាមេរ៉ាភាសាប៉ុន្តែបណ្ដាប្រទេសមួយចំនួនទៀតមិនមានទេ ពលរដ្ឋកម្ពុជាមានសិទ្ធិបោះឆ្នោតនៅអាយុ15ឆ្នាំខណៈប្រទេសអាស៊ានមួយចំនួនគឺតម្រូវឲ្យមានអាយុ21ឆ្នាំលោកបន្តថានៅកម្ពុជាពលរដ្ឋមានសិទ្ធិធ្វើបាតកម្មនៅមុខតុលាការឬគន់តុលាការខណៈប្រទេសអាស៊ានមួយចំនួនមិនមានទេ គូជាមានជំនាញនេះគឺជាលើកទី2ហើយដល់រដ្ឋាភិបាលកម្ពុជាបានប្រតិកម្មទៅនឹងរបាយការណ៍ជួងមរណៈសម្រាប់ប្រជាធិបតេយ្យដែលចេញផ្សាយដោយ គ្រាន់តែបានឆ្លុះបញ្ចាំងពីទស្សនៈខ្មៅងងឹតរបស់បុគ្គលមួយចំនួនតូចដែលពុំបានយងឬការពិតជាក់ស្ដែងមុននឹងធ្វើការចោទប្រកាន់ទាំងទៅទឹងទិសរបស់ពួកគេក្នុងសន្និសីទកាសែតដើម្បីប្រតិកម្មទៅនឹងរបាយការណ៍របស់សមាជិកសភាអាស៊ានដើម្បីសន្តិភាពនេះដដែលលោកកៅរ៉េមីប្រធានគណៈកម្មាធិការសិទ្ធិមនុស្សក៏ចង់ឲ្យមានការជូនពានរង្វាន់នូបែលសន្តិភាពសម្រាប់លោកនាយករដ្ឋមន្ត្រីហ៊ុនសែនដោយសារតែលោកហ៊ុនសែនបានរំដ
ដោយសារលោកកៅនីរៀបចំជួនបន្ថែមដោយសឹងពរៈឡើងបីរក្សាលើកស្ទួយនិស្សិតមនុស្សធានាឲ្យបាននឹងសន្តិភាពសេរីភាពនយោបាយជាពិសេសនយោបាយឈ្នះឈ្នះផងគាត់ណាឲ្យមានការឯកភាពជាតិទឹកដីសំស្រងអត់មានតំបន់អបគមគ្រប់គ្រងដោយខ្មែរក្រហមដែលតំបន់ខ្លះដែលមិនអាចចូលបានចំណុចទីនេះគឺលំអងដល់ពេលដែលតាក់ទងវិស័យសិទ្ធិមនុស្ស នៅគេហៅថាโนเบลพีซไพรส์មានរង្វាន់សន្តិភាពជូនគាត់ឬក៏មានរង្វាន់ផ្នែកវិស័យសិទ្ធិមនុស្សជូនគាត់ក៏ប៉ុន្តែផ្ទុយទៅវិញអាចំណុចទីសំខាន់នេះត្រូវបានគេបំភ្លេចហើយមួយបង្កាច់បង្អាក់បន្ទោសធ្វើឲ្យអ្នកគេហៅមនុស្សដែលមានគុណសម្បត្តិស្មើមហាមេឃនៅទទួលអាចគេហៅថាខ្ញុំមិនដឹងថាតើនិយាយរបៀបម៉េចសិទ្ធិមនុស្សអូនណា បាសាជាមិនជួយរំដោះពេលនឹងទីគឺស្លាប់អស់ហើយខណៈដឹកនាំគណៈបកប្រឆាំងសប្ដងថ្ងៃសិតតែរស់វាមានជីវិតដោយសារការសង្គ្រោះនេះនៅថ្ងៃច័ន្ទម្សិលមិញដែរស្ត្រី២នាក់ក្នុងចំណោមសកម្មជនដីធ្លីបូរីកេណាដប់នាក់គឺលោកស្រីសសនិងលោកស្រីណាត់សៃណាត្រូវបានអាជ្ញាធរខណ្ឌ៧មករាចាប់ខ្លួនខណៈដែលពួកគេកំពុងតែធ្វើយុទ្ធនាការថ្ងៃច័ន្ទពណ៌ខ្មៅក្នុងសហគមន៍តំបន់បូរីកេណារាជធានីភ្នំពេញអ្នកទាំងពីរក
ដែលបានបង្ហាញថាអ្នកចាន់ពណ៌ខ្មៅត្រូវបានបណ្ដាអង្គការសង្គមស៊ីវិលនិងសកម្មជនដីធ្លីមួយចំនួនតែងប្រពន្ធធ្វើនៅរៀងរាល់ថ្ងៃច័ន្ទដោយស្លៀកពាក់ពណ៌ខ្មៅជាសារទានពីឲ្យមានការដោះលែងមន្ត្រីសិទ្ធិមនុស្សនិងសកម្មជនដីធ្លីមួយចំនួនទៀត
ศาลารัชนาหรือดามล้ายมีชื่อว่าศาลาศิลปะแคมระត្រូវបានបង្កើតឡើងតាំងពីឆ្នាំ1753ក្នុងរជ្ជកាលរបស់ព្រះករុណាព្រះបាទស៊ីសុវត្ថិដោយមានការជ្រោមជ្រែងពីអតីតអភិបាលបារាំងប្រចាំឥណ្ឌូចិនศาลารัชนาកាលពីថ្មីៗទើបតែរៀបចំខួបគម្រប់500ឆ្នាំនៃការបង្កើតរបស់ខ្លួនហើយនៅដើមខែមេសាខាងមុខศาลารัชนានឹងក្លាយទៅជាសារមន្ទីរជាតិចំណែកអគារศាលារចនាថ្មីនឹងត្រូវសាងសង់ឡើងនៅលើផ្ទៃដីប្រមាណ 4 ហិកតានៅតំបន់អភិវឌ្ឍន៍ជ្រោយចង្វាឆ្លៀតក្នុងឱកាសនេះសពិសីសូមរៀបរាប់ពីប្រវត្តិខ្លះៗនៃសាលារចនា សាលារចនាឬសកលវិទ្យាល័យភូមិន្ទវិចិត្រសិល្បៈស្ថិតនៅភូមិខាងជើងព្រះបរមរាជវាំងនិងនៅខាងលិចនាវិលព្រះសុមេរុដែលមានសារមន្ទីរសាងសង់បន្តនៅជាប់ពីខាងកើតនៃសាលានេះទាំងសាលារចនានិងសារមន្ទីរជាតិមានទំនាក់ទំនងគ្នាយ៉ាងជិតស្និទ្ធខាងវិស័យសិល្បៈខ្មែរបុរាណនិងសិល្បៈខ្មែរសម័យថ្មីរីឯគ្រូបង្ហាត់នៅសាលារចនាទៀតសោតបានមកពីក្រុមសិល្បករនៃព្រះបរមរាជវាំងជាច្រើនរួមជាមួយនៅសិល្បករចំណានចំណានដែលអញ្ជើញម
ដែលបានចំណាយពេលស្ទើរតែពេញមួយជីវិតរបស់លោកដើម្បីសិល្បៈវប្បធម៌ខ្មែរនៅសម័យអាណានិគមបារាំងសាលារចនានៅតែចូលរួមយ៉ាងសកម្មតាំងពីការងារសាងសង់រូបប្រាសាទអង្គរបៃយ័នចម្លងរូបក្បាច់រចនាផ្ទាំងចម្លាក់បដិមានិងការសម្ដែងសិល្បៈផ្សេងៗចំណែកឯអ្នកក្នុងសម័យសង្គមរាជនិយមសាលារចនាដែលត្រូវបានកសាងដំណើរគ្នានៅសរមន្ទីរជាតិកម្ពុជាក្នុងឆ្នាំ1850ត្រូវបានប្រែក្លាយជាសកលវិទ្យាល័យភូមិន្ទវិចិត្រសិល្បៈក្រោមប្
បានណែនាំឲ្យពលរដ្ឋកម្ពុជាបញ្ឈប់ការនាំចូលគុតគង់ចៃចាយនិងប្រើប្រាស់ថ្នាំកសិកម្មដែលមានសារធាតុសកម្មត្រីស៊ីក្លេសូលបើតាមក្រសួងកសិកម្មការដាក់បំរាមនេះគឺបន្ទាប់ពីសហភាពអឺរ៉ុបបានហាមការនាំចូលអង្ករដែលមានផ្ទុកសារធាតុត្រីស៊ីក្លេសូលកម្រិតលើសពី 0.1% ក្នុងមួយគីឡូទៅកាន់សហភាពអឺរ៉ុបចំពោះកម្ពុជាបំរាមនេះគឺដើម្បីរក្សាគុណភាពនិងធានាសុខុមាលភាពសាធារណៈក៏ដូចជារក្សាកេរ្តិ៍ឈ្មោះនៃ
ដោយមានភ្ញៀវទេសចរជាង14ម៉ឺននាក់ចូលរួមទស្សនាព្រឹត្តិការណ៍នេះគូបញ្ជាក់នេះបើតាមការបញ្ជាក់របស់លោកថោងខុនរដ្ឋមន្ត្រីក្រសួងទេសចរគូជំរាបថាពិធីបុណ្យទន្លេគឺជាព្រឹត្តិការណ៍ទេសចរថ្មីមួយសម្រាប់កម្ពុជានៅក្នុងការផ្សព្វផ្សាយអំពីសក្តានុពលទេសចរខេត្តជាប់ដងទន្លេរបស់កម្ពុជានិងជំរុញការអភិវឌ្ឍសេដ្ឋកិច្ចមូលដ្ឋានការការពារនិងអភិរក្សធនធានធម្មជាតិផងដែរព្រមទាំងរួមចំណែកការតភ្ជាប់រឹតចំណងម
ពីប្រទេសបារាំងបន្ទាប់ពីព្យុះកញ្ជ្រោលដោយចរន្តបាតកម្មអរិយៈពេលមួយសប្តាហ៍នៅថ្ងៃច័ន្ទម្សិលមិញក្រោមការអំពាវនាវរបស់សហជីពទាំង 32 របស់កោះដែនដីបារាំងនៅជិតទ្វីបអាមេរិកខាងត្បូងហ្គូយ៉ាន់ត្រូវជាប់កាំងស្ដុកស្ដឹងដោយកូតកម្មទូទៅប្រទេសភូអន្តរក្រសួងជំនួសមុខឲ្យនាយករដ្ឋមន្ត្រីនិងចុះទៅដោះស្រាយវិបត្តិទៅដល់កោះយ៉ាង
ដែលបានបញ្ជាក់ថាមានមនុស្សបីនាក់បានស្លាប់និងប្រាំពីរនាក់ទៀតបានរងរបួសក្នុងគ្រោះថ្នាក់យូរនៅចុងសប្តាហ៍នេះរដ្ឋាភិបាលក្រុងប៉ារីបានបញ្ចេញសកម្មភាពភ្លាមដោយខ្លាចមានការឆ្លៀតយកសកម្មភាពយកស្ថានភាព លោកនាយករដ្ឋមន្ត្រីបារាំងបេកណាកាសណឺបានសន្យាចុះហត្ថលេខាលើកិច្ចព្រមព្រៀងអនាគតជាមួយនឹងគឺយ៉ានក្នុងពេលដ៏ឆាប់ៗបំផុតប្រធានាធិបតីបារាំងលោកហ្វ្រង់ស័រហូឡង់វិញបានកំពុងតែបំពេញទស្សនកិច្ចមួយជុំនៅអាស៊ីបានប្រកាសពីប្រទេសសង្ហបុរីថាអាទិភាពដំបូងគឺប្រយុទ្ធប្រឆាំងនឹងអស្ថិរភាពដោយពង្រឹងកម្លាំងនិងមធ្យោបាយទប់ស្កាត់អំពើហិង្សាដែលកំពុងតែរាលដាល កោះគូយ៉ានដែនដីបារាំងនៅឯនេះសមុទ្រក្បែរទ្វីបអាមេរិកខាងត្បូងដែលមានប្រជាជនរស់នៅសរុបប្រមាណជា26,000នាក់ត្រូវជាប់គាំងសកម្មភាពសេដ្ឋកិច្ចសង្គមស្ទើរតែទាំងស្រុងសាលារៀនត្រូវបិទផ្លូវថ្នល់ត្រូវរារាំងចរាចរណ៍ផ្លូវអាកាសត្រូវលុបជើងហោះហើររបស់ខ្លួនការបង្ហោះយានអវកាសអារ្យានប្រាំដែលជាសកម្មភាពដ៏សំខាន់របស់កោះក៏ត្រូវផ្អាកដោយចលនាបាតកម្ម បាតកម្មដែលបានរៀបចំធ្វើឡើងអស់ជាច្រើនថ្ងៃដើម្បីទាមទារឲ្យមានការគិតគូរដល់បញ្ហាសុខាភិបាលអប់រំអន្តរប្រវេសន៍សេដ្ឋកិច្ចនិងអត្រានៃអត្តការងារធ្វើដល់ខ្ពស់យុវជនអាយុក្រោម20ឆ្នាំប្រមាណ40%អត្តការងារធ្វើនិងជាពិសេសគឺបញ្ហាអសន្តិសុខក្នុងរយៈពេល2ឆ្នាំចុងក្រោយនេះចំនួនគិតកម្មបានកើនឡើងដល់ទៅ46ករណីនៅក្នុងឆ្នាំ2016ភាពតានតឹងបានកាន់តែប៉ោងខ្លាំងទៀតនៅពេលមានការបង្កើតក្រុមពាក់មុខប្រឆាំងន
ដោយសារតែការបោះឆ្នោតនៅក្នុងប្រទេសកម្ពុជាមិនបានលទ្ធផលហើយជាមួយនឹងការអំពាវនាវឲ្យរដ្ឋាភិបាលស្របច្បាប់និងជ្រើសរើសផ្លូវចរចាប្រតិភូអន្តរក្រសួងនឹងចុះដល់ផ្ទាល់ទៅដល់កោះនៅចុងសប្តាហ៍នេះតែម្ដង ក្នុងពេលរងចាំរដ្ឋាភិបាលបារាំងបានផ្ដំធ្វើសេចក្តីប្រកាសផ្សេងៗស្របតាមសេចក្តីទាមទាររបស់ពលរដ្ឋដើម្បីបន្ធូរបន្ថយសម្ពាធនិងបង្កើនចំនួននគរបាលប៉ូលីសព្រមទាំងទម្លាយកញ្ចប់ថវិកាជួយមន្ទីរពេទ្យក្រុងកតកម្មទូទៅមួយខែមុនការបោះឆ្នោតប្រធានាធិបតីយ៉ាងដូចនេះបានជំរុញឲ្យរដ្ឋាភិបាលប៉ារីត្រូវតែបញ្ចេញសកម្មភាពលឿនដើម្បីកុំឲ្យមានការយកចំណេញនយោបាយពីវិបត្តិនៅវិយាននេះពីព្រោះគេបានលឺរួចមកហើយថ
ដែលត្រូវបានហាមចំពោះការដាក់ឈ្មោះកូនស្រីអាឡាស់កំពុងប្តឹងមិនសុខចិត្តអាឡាស់គឺជាពាក្យអារ៉ាប៊ិកដែលមានន័យស្មើនឹងព្រះជាម្ចាស់ដោយឡែកក្រសួងសុខាភិបាលសាធារណអាមេរិកបានបដិសេធចេញសម្បត្តិកំណើតឲ្យក្មេងស្រីអាយុ25ខែម្នាក់ដែលឪពុកម្តាយរបស់កុមារនេះចង់ដាក់ឈ្មោះនាងថាអាឡាស់អេលីសាបេតហេនឌីនិងប៊ីឡាស្វ័កបានថ្លែងថាវាមិនអាចទទួលយកបាននោះទេដែល កូនរបស់ពួកគេត្រូវបានចាត់ទុកថាគ្មានឈ្មោះប៉ុន្តែមន្ត្រីក្រសួងបានពន្យល់ថាត្រកូលរបស់ពួកគេគឺសាន់លីខាក្រេកហ្វូលឡូរីណាអាឡាស់ដែលគួរតែបញ្ចូលឈ្មោះប្តីប្រពន្ធនិងដែលគួរតែបញ្ចូលឈ្មោះប្តីប្រពន្ធរបស់ពួកគេចូលគ្នាប្រសើរជាង អ្នកប្រឆាំងដើមខ្សែនៅរុស្ស៊ីលោកអាឡិចសេវ៉ាណាវ៉ាលីត្រូវបានតុលាការកាត់ទោសការពីខែម្សិលមិញឲ្យជាប់ឃុំ15ថ្ងៃបន្ទាប់ពីគាត់បានដឹកនាំបាតកម្មយ៉ាងកក្រឹកក្រក្រែងនៅទូទាំងប្រទេសរុស្ស៊ីប្រឆាំងអំពើពុករលួយបាតកម្មដែលវិមានក្រុមឡើងចាត់ទោសថាជាអំពើបង្កហេតុប្រចាំលោកនាំគ្នាថ្កោលទោសចំពោះការចាប់បាតកដែលទួលលេខ ផ្លូវការគ្រាន់តែនៅមូស្គូគឺការឡើងដល់10,000សំណាក់ចំណែកមូស្គូចោទអ្នកដែលចាត់ចែងទង្វើប្រឆាំងនេះថាប្រើយុវជនដែលមិនទាន់ពេញវ័យឲ្យចូលរួមដែរដោយសន្យាបង់ប្រាក់រង្វាន់ដល់ពួកគេដរាបណាដែលពួកគេធ្លាក់ខ្លួនត្រូវប៉ូលីសចាប់ខ្លួនកែវសញ្ញារីកាពីទីក្រុងមូស្គូ លោកអាឡេកស៊ីណាវ៉ាល់នីជានាយកនៃអង្គការក្រៅរដ្ឋាភិបាលក្រមឈ្មោះថាមូលនិធិប្រឆាំងអំពើពុករលួយនៅរុស្ស៊ី ដែលតាមសេចក្តីអំពាវនាវនេះរបស់គាត់នៅតាមក្រុងចំនួន26នៃប្រទេសម្សិលមិញមានប្រវត្តិទៅបាតុកម្មប្រឆាំងអំពើពុករលួយនៅរុស្ស៊ីម្សិលមិញត្រូវបានតុលាការមូស្គូពិន័យឲ្យបង់ប្រាក់ 20,000 រូបឬស្មើនឹង300,350 ដុល្លារចំពោះការចាត់ចែងបាតុកម្មខុសច្បាប់ត្បិតគ្មានការអនុញ្ញាតរបស់អាជ្ញាធរមានការទូអោយជាប់ឃុំ15ថ្ងៃចំពោះការរឹងរូសមិនស្ដាប់តាមបង្គាប់ប៉ូលីសពេលគាត់ត្រូវបានចាប់ខ្លួន មុនដល់ពេលបើកអង្គជំនុំឈ្នះនោះគាត់បានសរសេរលើទំព័រ Twitter គឺឲ្យរដ្ឋអំណាចសប្តាហ៍ថាគង់នៅមកដល់ថ្ងៃដែលយើងកាត់ទោសពួកនោះដោយយុត្តិធម៌វិញម្ដងអ្នកនាំពាក្យវិមានក្រឹមឡើងលោកដេមីត្រីពេស្កូពីចំណៃខ្លួនបរិហារចលនាប្រឆាំងនោះថាជាអំពើបង្កហេតុនិងជាការភូតកុហកពីព្រោះពួកគេបកស្រាយបាតុកម្មនោះថាស្រុតច្បាប់
ปนทายตามเปิดคือเมียนสกเลอานิยัตปีสลากรงซอกกฎก็อ้างถาวิกเมียนกำลังเมียนแต่งตั้งแต่โซอคืนถาผู้มีชัดใจสัญญาบังปราบวงวนต่อยุบจุนนะได้เหมือนต้นปิงฟรีได้โจรุมประชังขนงกระไนแบบเกียร์สลาแต่เตรย์บริจับหลุนหายตัดต่างนี้ หนึ่งตระบังฮันจุนซาสินาจุนตอรัตนาได้องค์การคังและศาสนาทรวงโยธาจิกาจำบัดรีไอซาฟิเปอร์รบหนึ่งสารรัฐอเมริกนอมพิทคอลตูโปรดักต่อการจับกลุ่มปูปาตโกอาหังสาหอยออมปีนิมอสกูเอโดเลนจิมันต้อนปาตโกอาพอกแตงนุแตงจุมรุ่นอายันโทรดูซีเอากรุปเซตมนุหนึ่งดำไหลโปรดยึดทวัตไตทมทมจิกูลการปิดแถวเกียร์ตีมาเผยมวยมินิเอกรมโปรเตสัมปอนเมืองอันตรายเชียแตง 68ประเทศได้บังการล้างดาวอัดเด็ดปลอดที่นิทบดีอเมริกบาราโอบามาครองชนะปีกว่าระบุนบานรวมคณีประชุมในตีกรงวาซินตันนี่คือจิกัดประชุมเลือกตีมุ้ยได้เรียบจำได้รัฐบาลอเมริกระบบลูกปลอดที่นิทบดีโดนัลด์ทรัมป์ลูกทรัมป์มันมีวัตถุมีในครองกิจประชุมนู้ดีปนตายลูกในยุคอเมริกาบอร์ดอเมริกบานดังปิดกู้ได้ระบบอเมริกในครองการกำจัดไม่องการอิสลาม อาบุบาอาบาบาดีจิกาปัญญาจัตวาอเมริกเป็นนี้คือฟื้นล้างครองเปได้ตอบอเมริกกำปุงบังการประบัดการวีประหาหรือปุจิฮัดเนื้อมูลฐานระกาสถัดเนื้อไปขังเชิงปฏิเสธยื่นหนังเวิลด์มอกส์ดับบอดอันตรากุมระบบกุยกุนทีระเนื้อขนมเนื้อตีปฏิกาอันตรายเชียร์ประจำไงเนื้อเปียบันไตเตียยื่นสมบัติบรรจับปอลเมียนอันตรายเชียร์เนื้อตรัมโกเรคังทบงเนื้อโกเรคังทบงรัตัญญาบานสนาอเมริกาจับครูนลุกใส่อดัดปลอดที่นิทบดีปักกุนเฮสมนานิฟื้นล้าง ประมาณชายตอนนอกบรรทออปีใจกร้อมบานฟื้นการเจ้าซัวลูกใส่ขนมสมนมเรื่องปุกรุ่ยหนึ่งปัญหาระบบอำนาจคือจีสมนมเรื่องแต่ฟื้นเอาลูกใส่เครียดเจงปีดำไนจีสทาโปกาปีดามแคมีนี่กันลองตือกินเงินบรรทออดังทาตาตุลาการกรงเสือูนั่งสำหรับจัดยางนาโนเตจอมปูสมนาระบบรอดอัญญาแต่ตุลาการเอาไว้ได้ตุลาการอยู่ตรงนู้คือลูกใส่ปักคนเฮนั่งคลายจีอัดเด็ดปลอดเทียนนี่ทับไปโกเรฆังทั้งวงตีไว้ได้ตระบานจับล้วนในขนมบัตรปุกรุ่ย วิชุบารัง RFI พนมปิง 92 เมกะเฮิรตซ์ เสียงเรียบ 92 เมกะเฮิรตซ์ บัดดำบอง กรุงประเทศอนุ 1กำปงจาม 94.5 เมกะเฮิรตซ์ ลูกในนิ้งกับปงสนับวิจุบารังอันตรายเชียร์เอฟอีชิมันต้อนลูกแนวบานสนับลำบงคือเชียร์เนตีปฏิกากรรมผู้ชีประจำไงไงนี้วันสุกุลเชียร์เลือกล้างถักเต้าปั่นโยบายกูแต่ฟื้นอย่างนั้นลำใบเชียร์เวียงเมียนจุ่มลู่รุมแค้นดำนาการบอชนาทบรรทมกคือเชียร์เนตีปฏิกาทุสนาปฏิกากรรมผู้ชีระบอกให้ยอมได้ดังวิพีอัมพีแต่สัญญาล้อประแค่ล้อมันเต้คุมสังกัดได้มันจบชนาทเชียร์การเตรียมครูนใจหรืออย่างนั้นกลางมกคือเชียร์เนตีปฏิกาปีพบลูกระบอกกุญเชียร์ ได้อันตรากุมแกะตรงตนนังอเมริกบังการประบัดการอยู่ที่กรมติกรมจีฮันเดอร์ซีแต่มันต่อตุ่มลีคานการสมงานเนตีทุสนาซาฟอร์มีนในไทยนี้เรียบจำจูนหน่อยส่วนในซาเอาในจงบรรจบในการบุฒิคือเชียร์เนตีบัตยุกะได้เรียบจำหน่อยคำนวณในปีเมียนการเมืองแท้ยูจุนตระบานเนี่ยในโยบายเบากัมพูชีประจำไทย บรรทออปีตัวตู้มรณะเทียบกาปิดไงตีดับปรามมีเนียกันลองเต้ดำนายลูกศอกอันรอดมันไตรตีสไดกากระแนรอมันไตรตระบาลรอดทับปีบ้าประกูลตึกเอาลูกบัญชันโอปะในยุรามันไตรประจำกาดักน้อมองกับเพียบสำคัญมวยนี้น้องเนียมเชียร์รอดมันไตรสไดตีเชียงปีแฮด เชียงปีแฮดเนื้อเชียงปีแฮดเตี้ยกาบอชนาทคมสังกัดหนึ่งเชียนโจมดาวในขนมปีจมูกเคลนี้ขณะปั่นโยบายคละบานสำรอกจ้องจูบจมูกสกามจุนมูลฐานลำใบสับสายปีกุนโยบายขณะปั่นยางสกามปนตายยางนากระดาวยะคลอมมือกาบอชนาทแต่งปลุยบารมปีอัศสกามเนียนี้การมีรมคานต่อกาบอชนาทมันแต่ปนนกบุกกวาดจังเอาขณะปั่นโยบายเรือซาพีบสกับสกัดลำใบเอาดำนากาบอชนาทบานรุนโดยใช้ตาขณะปั่นโยบายกูแต่ทั่วอย่างนั้นลำใบเชียเวียงเอาเมียน การดำเนินการบัญชีนั้นยึดสำนักวันสกุลทีสำหรับคณะปะปล่อยจะจึงกำจีลูนิจัมเตอร์เฮนเซนได้เก็บประเทศคณะปะบ้านอัมพีวินิโอคณะปะนโยบายอย่างอ๋อทั่วสกรรมเพียบโดยกรุ๊ปจะตามกรมสลัดท้อได้เรียบจำร่างโดยคณะกรรมการจิตเรียบจำการบัญชีนั้นก็จะบอกอัมพีวินิโอหากรุ๊ปบรรดาปะนโยบายจะอ้อทั่วสกรรมเพียบโดยกรุ๊ปในกรมสลัดท้อยึด
ត្រូវយកអ្នកឃោសនាពាណិជ្ជកម្មធ្វើជាគំរូអ្នកឃោសនាពាណិជ្ជកម្មគឺក្រាន់តែឃោសនាអំពីទំនិញរបស់ខ្លួនតែប៉ុណ្ណោះតែគេមិនបានបន្តបង្អាប់នៅទំនិញអ្នកដទៃទេការបន្តបង្អាប់ទំនិញអ្នកដទៃឬបេក្ខជននៃបដិទេវានឹងនាំទៅដល់ចំនួនជាមិនផុតព្រោះអ្នកដែលទទួលនៃការប្រមាថអ្នកដែលទទួលនៅការជេរលាបពពុតជាគេមិនសុខចិត្តហើយគេប្រើប្រាស់នៅសិទ្ធិរបស់គេ ដើម្បីប្តឹងដូច្នេះសង្គមថាបកនយោបាយនានាក៏ដូចជាបេក្ខជនដែលឈរឈ្មោះត្រូវគោរពនៅក្រមសីលធម៌ដែលរៀបចំដោយគណៈកម្មការជាតិរៀបចំការបោះឆ្នោតក៏ដូចជាច្បាប់ស្តីពីបកនយោបាយផងដែរសម្រាប់គណៈបកសង្គ្រោះជាតិវិញលោកអេងឆៃអ៊ីងដែលជាអនុប្រធានគណៈបកបានបញ្ជាក់ថានៅពេលនេះថ្នាក់ដឹកនាំគណៈបកប្រឆាំងបាននឹងកំពុងតែណែនាំដល់សមាជិកនិងសកម្មជនរបស់ខ្លួនឲ្យប្រគល់ប្រជែងនឹងគណៈបកដទៃតែលើគោលនយោបាយ
ban มาภีประภิบัยยิติแค่หายแต่ไอ้ตําคือการลุกจุกจูบជាមួយนึงไปจึงทั้งอ๊อกทั้งแค่ជាមួយนึงมวยดับไปสอบสายอัมพีกูลนโยบายกูลถึงโหกูลการรบกระปะสุขเชียร์ให้ยิ่งมาเป็นเจ็ดมหาวิทยาลัยยิ่งเป็นการกูลกูลนโยบายเยอะเป็นการกูลอาวุธกูลตลาดการจักรเนี่ยนะพวกนี้คือยิ่งการกูลกูลนโยบาย ตัวไม่กลมเอาเมียนจุ่มลูกในน้องดำนาคาในยุทธเดียกาบอสนาทหายจับปีเปรีตัวดอดกาบอสนาทกลมเอาเมียนจุ่มลูกดามไม่เชื่อเมียนจุ่มลูกเรื่องแต่มวยกดคือกลมประมาทครีนั่งกลมเชื่อปวดตะปีกลัวนายเตอร์บานเฮ้ยกลมประทับเจ้าเดย์โดยเชื่อเพียสาคลาเหมือนกลัวหรือยังเกย์หรือยังกองปัตย์ใจฉบับเหมือนอาณาเตะรอสั้นบ่าวเมียนปัญหาดุสตาล่ะลูกเองจะเอียง ยืนบ้านแน่นอนหายยืนอันนี้ยืนได้เป็นเจ้าตัดสินใจมองคณะปัจจุบันอัดเจ็ดที่อัดเจ็ดของมาอัดเจ็ดดีอัดเจ็ดสบายสิอันนี้ดามองหายยืนกลมโยรื่นปกโกลเหมือนเนี้ยยืนแบบหน้าเหมือนเนี้ยสิรื่นยืนปกโกลดูมอดโดยเฉพาะเรื่องเรื่องตำแหน่งที่ฉะนั้นบอลซึ่งสมปีนี้เอาคณะปัจจุบันยืนใช้คณะปัจจุบันกำลังเนี้ยกลมโยรื่นปกโกลเหมือนเนี้ยยืนยืนแบบหน้าเหมือนยืนยืนตัวสนับปกโกลมอดโดยเฉพาะมอดปัจจุบันคณะปัจจุบันได้เป็นพวก กูการบอกนะปะคือยืมมาแน่นอนยืมมาเพื่อกิจการของนั้นบ่ายืมตรีกาพวกยืมเงินชิวไปยืมเงินฝากเงินที่ยืมแบบนี้อำนาจที่ยืมตรีกาในการประชาชนมือตรีกันเป็นเงินทองให้การประชาชนนี่คือเอายืมยกไปกู้หรือยืมไปมาจีนให้กรมไอ้ตะกูยืมไปบอกคุณไอ้ออนไลน์บอกเคยยืมอ๋อคือบริโภคยืมเงินยืมบ้าอะไรนั่นสิบ้า โดยไล่จมพุ่งเนี่ยตามด้านคลอมเมื่อการบัญชันวิ่งโยธาดำใบเดียซาปริยากะบัญชนอดอ่อยเมียนเพียบออกประสานึ่งโรลุ่นตะมุงนุคือเมียนกาตาจรัญจังนาลงจองกับเอ็งโปรเทียนมิชามุดโดยประจีบรอดดำใบอภิวัตหนึ่งสันติพิมพ์ยังดำใบแทนตาเราปริยากาละออสำหรับการบัญชนนี้เมียนกาตาเปลี่ยนปนเมียจรัญนาบานทางที่คณะปริยโยบายทางที่ตุเกียรติรอด แต่เกณฑ์เนี่ยมันนอกแต่ทางที่อาญาโทแต่ทางที่สถาบันหรือจอมการบัญชีโดยเฉพาะนั่นแหละใครหนึ่งเปลี่ยนคนหนึ่งกองกำลังประดับวุฒิเรียนประดับเทคโนการเปลี่ยนเฉลิมชาติสมบัติเทียบประเทศประตูเตลเทียบอ่ะไอ้ครบชุ่มหนึ่งอ่ะนั่นเป็นเงินการเปลี่ยนเปลี่ยนบ้านแต่ที่ตัวอ่างสำคัญบัตรเปลี่ยนคนรัฐบาลเปลี่ยนคนกองกำลังประดับวุฒิเปลี่ยนคนหนึ่งสถาบันเดียวจอมการบัญชีโดยเฉพาะนั่นแหละ ยุทธนาการโฆษณาสำหรับการบัญชนอดเจริญเรื่องกรมประชาคมสังกัดหนึ่งจับประดามเฟื่อปิดไงตีมาเพย์ไทยอุตสุเพียรอหดอดไงตีปีไทยมิถุนาบนกับบัญชนอดหมกดอลคือหนึ่งไงตีบุญมิถุนา
លោកសំគុណធៀមនេះនាយកប្រតិបត្តិអង្គការនិស្សិតបានលើកឡើងថាគណៈបកនយោបាយទាំងអស់ត្រូវធ្វើការឃោសនាអំពីគោលនយោបាយរបស់គណៈបកនិងគោរពទៅតាមច្បាប់ដើម្បីជៀសវាងការមានចំនួនណាមួយកើតឡើង ที่ผมได้ใช้ยุ่งหายเนี่ยคือยุ่งหายก็คือยุ่งหายเรื่องของมันเป็นเรื่องจริงนะที่ผมได้ใช้ยุ่งหายเนี่ยคือยุ่งหายก็คือยุ่งหายเรื่องของมันเป็นเรื่องจริงนะที่ผมได้ใช้ยุ่งหายก็คือยุ่งหายเรื่องของมันเป็นเรื่องจริงนะที่ผมได้ใช้ยุ่งหายก็คือยุ่งหายเรื่องของมันเป็นเรื่องจริงนะที่ผมได้ใช้ยุ่งหายก็คือยุ่งหายเรื่องของมันเป็นเรื่องจริงนะที่ผมได้ใช้ยุ่งหายก็คือยุ่งหายเรื่องของมันเป็นเรื่องจริงนะที่ผมได้ใช้ยุ่งหายก็คือยุ่งหายเรื่อง
ចំណែកលោកយ៉ាងកំមែងវិញ ខ្ញុំបាទនិយាយថាអ្នកចូលរួមពុទ្ធគេនឹងគឺត្រូវតែធ្វើយ៉ាងណាប្រកាន់នៅអហិង្សាទាំងការប្រើប្រាស់ពាក្យសម្ដីដែលសកម្មភាពផ្សេងៗដែលត្រូវតែប្រកាន់នៅអហិង្សាប៉ុន្តែអ្វីដែលសំខាន់គឺគណៈបកយោបាយមួយៗត្រូវតែព្យាយាមបង្ហាញអំពីលទ្ធភាពនិងសមត្ថភាពដែលខ្លួនអាចធ្វើបានហើយនឹងបង្ហាញនៅភាពជាក់ស្ដែងឬក៏ជាយុទ្ធសាស្ត្រឬក៏ជាផែនការដែលជារបៀបនិយាយ មានប្រាប់បានហើយទីគេមានការជឿជាក់បាទអានឹងជាពិធីដែលប្រសើរបាទលោកហងពុទ្ធានៅពីគណៈកម្មាធិការជាតិរៀបចំការបោះឆ្នោតហៅកថាកោជបបានបញ្ចូលពីអត្តន័យនៃការឃោសនាបោះឆ្នោតដូចថាគោលបំណងនៃការឃោសនាមិនមែនការបង្ហាត់ឬក៏ប្រចាំការទេគោលបំណងនៃការឃោសនាគឺជាផ្សព្វផ្សាយនៅកម្មវិធីនយោបាយរបស់គណៈបករៀងខ្លួនដូច្នេះការដែលមិនធ្វើឲ្យប៉ះពាល់ដល់គណៈបកដទៃ គឺជាការកម្រិតគ្នាហើយក៏ជាការទុកស្កាត់បាននៅរាល់បញ្ហាប្រតិកម្មនឹងភាពស្មុគស្មាញដែលកើតមានឡើងនៅក្នុងរបងពេលនៃការឃោសនាដែរអញ្ចឹងតម្លៃនៃការមិនឈ្នះនេះគ្នាអាចជាចំណុចជាក់ទាញដល់ប្រជាពលរដ្ឋផងដែរបាទអារម្មណ៍បើសិនជាគណៈបកណាមួយមានគោលបំណងប្រើពាក្យប្រមាថជេរឬក៏បន្ទោសមិនអាប់ទៅលើគណៈបកផ្សេងក៏ច្បាស់នឹងមានការពិន័យយ៉ាងណាទេឬក៏យ៉ាងម៉េចដែរបាទ គាត់ជាបងប្រៃអនុវត្តតាមច្បាប់និងដាក់ពីនៃចំពោះបុគ្គលឬក៏ស្ថាប័នណាដែលមិនអនុវត្តតាមច្បាប់បទជានឹងនីតិវិធីនៃការបោះឆ្នោតពីនៃអាចជាការប្រមានជាទឹកប្រាក់ដោយពុំតាន់គិតដល់តុលាការផ្សេងទៀតពាក់ព័ន្ធនឹងរឿងព្រំតាន់បាទបើទោះបីជាយ៉ាងណាក៏ដោយលោកខងពធិបានអំពាវនាវដល់គណៈបកនយោបាយទាំងអស់ឲ្យអនុវត្តទៅតាមច្បាប់និងនីតិវិធីដើម្បីរក្សាសន្តិភាពនៅក្នុងអំឡុងការឃោសនាបោះឆ្នោត ខ្ញុំសូមថ្លែងនៅសេចក្តីជំនឿដល់គណៈបញ្ញុបាយនិងទីពីពាន់ទាំងអស់សូមអនុវត្តឲ្យបានខ្ជាប់ខ្ជួននៅច្បាប់ជានិតិវិធីនៃការឃោសនាបោះឆ្នោតដើម្បីរក្សានៅសេចក្តីថ្លៃថ្នូរនិងរក្សានៅស្នាប់ស្នប់ក្នុងការឃោសនាពិសេសគឺផ្សព្វផ្សាយតែកម្មវិធីនយោបាយរបស់ខ្លួនដើម្បីឲ្យប្រជាពលរដ្ឋលោកធ្វើការឆ្លុះបញ្ចាំងដោយស្ម័គ្រចិត្តបោះឆ្នោតជូនគណៈបករឬក៏បេក្ខជនណាដែលខ្លួនស្រឡាញ់ចិត្
Kinafong, Samra Bombatka, Chichokchak, Dalton Track, Luchi, Chipu, Chipu Vin, Nung Chisbone. Pitches a ton on that trip American AII, Mandok Mandatna Pisa on Lane and Chen Group Comrade. Judge Maturin, Gasakatmai, Chapitated that my cam in each and people on the Prampini Totte. Sinbenju, Chikromhun Palat Cafe, Tomachit, Link Cafe Down Machine Probat, Nungin Temukut Nukampuchi, Christatan Mikro Hair and Veto LOLC, Namakumat Arichumran, Nung Sakavachilai Akatani Kampuchi CUS, Saksa Namakuna Pip, Saksa Namakumata Pip Bichichivia, Saksa Nung CUS. Desna Prasaka Kampuchi. នៅពេលថ្មីនេះនាយឱកាសជួបជុំសមាជិកនិងបេក្ខជនក្រុមប្រឹក្សាឃុំសង្កាត់របស់ខ្លួនក្នុងក្របខណ្ឌទូទាំងប្រទេសថ្នាក់ដឹកនាំបកកណ្ដាលអំណាចបានសន្យាថានឹងផ្ដល់ប្រាក់ខែជូនមន្ត្រីឃុំសង្កាត់របស់ខ្លួនដែលពុំបានជាប់ឆ្នោតនាពេលខាងមុខនេះតើនេះជាការត្រៀមខ្លួនចាញ់ឬក៏ជាការបង្កើនទំនុកចិត្តសូមស្ដាប់ហេងរំ គណៈបកប្រជាជនកម្ពុជាដែលធ្លាប់តែឈ្នះឆ្នោតបានមេឃុំចៅសង្កាត់ច្រើនលើសលប់ចំនួនបីអាណត្តិជាប់ជាប់គ្នាមកហើយតែបែរជាបានសន្យាផ្ដល់ប្រាក់ឧបត្ថម្ភប្រចាំខែជូនមន្ត្រីក្រមប្រសាទឃុំសង្កាត់របស់ខ្លួននៅក្នុងករណីពុំជាប់ឆ្នោតនៅអាណត្តិទី4នេះទៅវិញការសន្យាបញ្ជាក់ដូច្នេះមិនមែនជារឿងថ្មីទេព្រោះថាកាលពីពាក់កណ្ដាលខែកុម្ភៈកន្លងទៅមានសារាចរណែនាំមួយរបស់ឧបនាយករដ្ឋមន្ត្រីម្នាក់តម
ជំទប់ទី1ជំទប់ទី2នាយករួមសមាជិកក្រុមប្រឹក្សាឃុំសង្កាត់ដែលពុំបានជាប់ឆ្នោតនៅអាណត្តិឆ្នាំ2017នេះគឺត្រូវតែងតាំងពួកគេឲ្យធ្វើជាជំនួយការនិងថែមទាំងផ្ដល់ប្រាក់ខែឲ្យពួកគេទាំងនោះឲ្យស្មើនឹងប្រាក់ខែរបស់ប្រធានាធិការប្រធាននិងអនុប្រធានការិយាល័យថែមទៅទៀតចំពោះតឡៃកតាំងពីនេះគឺត្រូវអ្នកវិភាគមួយចំនួនវិដំណ័យថាគណៈបកកណ្ដាលអំណាចហាក់កំពុងតែត្រៀមរៀបចំជើងព្រួល នៅក្នុងករណីដែលសមាជិកក្រុមប្រឹក្សាឃុំសង្កាត់របស់ខ្លួនពុំអាចជាប់ឆ្នោតនៅពេលដល់ក្រោយរវាងពីរខែខាងមុខទន្ទឹមនេះសកម្មភាពដូចនេះក៏ឆ្លុះបង្ហាញផងដែរពីផ្នត់គំនិតបពុខ្សែស្រឡាយនិយមរបស់អ្នកនយោបាយខ្មែរផ្ទុយទៅវិញការសន្យាផ្ដល់លុយផ្ដល់ដំណែងបើទោះបីជាសមាជិកបែកភាពក្រុមប្រឹក្សាឃុំសង្កាត់ទាំងនោះពុំជាប់ឆ្នោតក្តីគឺហាក់ដូចជាបច្ច័យអាក្រក់មួយមិនឲ្យពួកគេខំប្រឹងប្រែងទៅវិញទេ ព្រោះថាអ្នកខ្លះអាចនឹងមិនស្ទុះស្ទីឲ្យស្វិតស្វាញនៅក្នុងការឃោសនាឲ្យគណៈបកឲ្យបានដល់កម្រិតទៅថាពួកគេមួយចំនួនអាចនឹងគិតថាបើគេចាញ់ឬឈ្នះក៏គង់តែនឹងបានដំណែងនឹងលុយកាក់ប្រាក់ខែដដែលជាដដែលពួកគេអាចនឹងមានសំអាងដូចនេះហើយទើបបានជាមិនចាំបាច់ខំប្រឹងអ្វីទៅទៀតក៏បានដែរធ្ងន់ធ្ងរជាងនេះទៅទៀតគឺការសន្យាផ្ដល់លុយនិងផ្ដល់ដំណែងនេះ ទំនងជាការមាក់ងាយបន្តិចបន្តោចចំពោះមន្ត្រីឃុំសង្កាត់ទាំងនោះជាប្រយោលផងក៏អាចថាបានព្រោះសកម្មភាពជ្រោមជ្រែងយ៉ាងដូចនេះគឺអាចឲ្យមហាជនមួយចំនួនមើលឃើញថាពួកគេទាំងនោះមិនអាចមានលទ្ធភាពរស់នៅដោយខ្លួនឯងបាននោះទេនៅពេលដែលអស់ដំណែងអស់ទូនាទីអស់ប្រាក់ខែដែលជាការឧបត្ថម្ភផ្គត់ផ្គង់ពីរាជការឬពីបកក៏ប៉ុន្តែបើគេមើលពីម្ខាងទៅវិញទៀត ការតែងតាំងតំណែងថ្មីនឹងការសន្យាផ្ដល់ប្រាក់ឧបត្ថម្ភនេះគឺជាការផ្ដល់ទំនុកចិត្តផ្ដល់ក្តីសង្ឃឹមចំពោះសមាជិកក្រុមប្រឹក្សាឃុំសង្កាត់របស់ខ្លួនពីគណៈបកកណ្ដាលអំណាចទៅវិញហើយវាក៏ជាការបង្ហាញយ៉ាងជាក់ច្បាស់ថាគណៈបកប្រជាជនកម្ពុជាជាគណៈបកដែលគិតគូរណាស់ពីសមាជិកកូនចៅរបស់ខ្លួនមិនឲ្យគ្នាគ្នារបស់ខ្លួនរស់នៅរងរងាឯកានៅពេលបាត់បង់មុខតំណែងទូនាទីនោះឡើយនេះ គឺជាកាយវិការអោបក្រសោបជ្រុំជ្រែងគ្នាដែលជាស្មារតីរបស់គណៈបកកណ្ដាលអំណាចផងដែរម្យ៉ាងវិញទៀតវិធានការផ្ដល់ដំណែងផ្ដល់លុយកាក់នេះក៏ដើម្បីប្រមូលផ្ដុំអ្នកដែលបាត់បង់កៅអីកុំឲ្យងាករេផ្ដោសមាណិជិតទៅចូលរួមសកម្មភាពនយោបាយជាមួយគណៈបកដទៃផ្សេងក៏អាចថាបានលើពីនេះគណៈបកកណ្ដាលអំណាចអាចកំពុងតែសំងំកែសម្រួលផ្ដោចរន្តឈាមថ្មីនៅក្នុងក្បាលម៉ាស៊ីនឃុំសង្កាត់របស់ខ្លួន ព្រោះថាបើតាមសារាចរណែនាំខាងលើនោះចំពោះអ្នកដែលមិនបានជាប់បៃកភិបឃុំសង្កាត់គឺអាចនឹងត្រូវតែងតាំងនៅក្នុងមុខតំណែងរដ្ឋផ្សេងទៀតដូច្នេះបច្ចាវសាមួយនេះអាចនឹងដាក់បៃកភិបចរន្តឈាមថ្មីសម្រាប់ផ្លាស់ប្ដូរចរន្តឈាមចាស់ផងក៏មិនដឹងតែយ៉ាងណាក៏ដោយពីចំណែកមកខាងចំពោះសេចក្តីសន្យានេះអ្នកតាមដានការអភិវឌ្ឍសង្គមនិងនយោបាយនៅស្រុកខ្មែរជាច្រើនអ្នក អាចនឹងសំឡឹងឃើញពីការត្រៀមខ្លួនទុកជាមុនរបស់គណៈបកប្រជាជនកម្ពុជាបើករណីណាមួយជាយថាហេតុមិនអាចឲ្យបកនេះទទួលបានជ័យជំនះចំពោះឃុំសង្កាត់បានច្រើនលើសលប់ដោយពីអាណត្តិមុនៗនោះពីម្ខាងទៀតក្រៅពីបង្ហាញពីការផ្ដល់ទំនុកចិត្តនិងផ្ដល់ក្តីសង្ឃឹមពីសំណាក់គណៈបកកណ្ដាលអំណាចចំពោះអ្នកគ្រប់គ្រងដែលជាសមាជិកឃុំសង្កាត់របស់ខ្លួន ក៏ពីថ្ងៃអង្គារទី21មីនាក្រុមប្រទេសសម្ព័ន្ធមិត្តអន្តរជាតិទាំង68ប្រទេសដែលបង្កើតឡើងដោយអតីតប្រធានាធិបតីអាមេរិកបារ៉ាក់អូបាម៉ាក្នុងឆ្នាំ2014បានរួមប្រជុំគ្នានៅក្នុងទីក្រុងវ៉ាស៊ីនតោននេះគឺជាកិច្ចប្រជុំលើកទី1រៀបចំដោយរដ្ឋបាលអាមេរិករបស់លោកប្រធានាធិបតីដូណាល់ត្រាំ្មលោកត្រាំ្មមិនមានវត្តមាននៅក្នុងកិច្ចប្រជុំនោះទេក៏ប៉ុន្តែលោករដ្ឋមន្ត្រីការបរទេសអាមេរិករីកឆាលសានបានប្រាប់
ប្រហារលើពួកជីហាតនៅមូលដ្ឋានរ៉ាកាស្ថិតនៅប៉ែកខាងជើងប្រទេសសេរីសូមស្ដាប់បទអត្ថាធិប្បាយរបស់គុណគុណធីរ៉ា កម្មវិធីរបស់រដ្ឋបាលអាមេរិកក្នុងចំនួនលោកដូណាល់ត្រាំប៉ាច់បន់ក៏មិនខុសពីកម្មវិធីរបស់រដ្ឋបាលអាមេរិកក្នុងចំនួនលោកបារ៉ាក់អូបាម៉ាដែរនោះគឺការកំចាត់រចនាសម្ព័ន្ធរបស់អង្គការរដ្ឋអ៊ីស្លាមឲ្យដល់ឫសគល់នៅក្នុងប្រទេសអ៊ីរ៉ាក់និងសេរី
ដែលអ្វីដែលគួរឲ្យកត់សម្គាល់អាមេរិករបស់លោកដូណាល់ត្រាំហ៊ានទាំងចេញមុខធានាក្តែងក្តែងពីការអាចសម្លាប់បានមេកាយអង្គការរដ្ឋអ៊ីស្លាមអាប៊ូបាអាល់បាដាឌីក្នុងពេលឆាប់ឆាប់ខាងមុខ កំចាត់អាប៊ូបាអាល់បាដាឌីជារឿងងាយគ្រាន់តែត្រូវការពេលវេលាបន្តិចនេះជាឃ្លាថ្លែងដោយលោករ៉េតថៃឡាសិនប្រមុខការទូតអាមេរិកនៅកាកេប្រជុំនៃក្រុមប្រទេសសម្ព័ន្ធមិត្តអន្តរជាតិទាំង 68ប្រទេសក្នុងទីក្រុងវ៉ាស៊ីនតោនកាលពីថ្ងៃទី21មីនាដើម្បីបញ្ជាក់ពីការបដិញ្ញាចិត្តរបស់ខ្លួនរដ្ឋបាលអាមេរិករបស់លោកដូណាល់ត្រាំបានបង្កើនការវាយប្រហារលើពួកជីហាននៅក្នុងទីក្រុងរ៉ាកាស្ថិតប៉ែកខាងជើងប្រទេសស៊ីរី ទីក្រុងរ៉ាកាជាមូលដ្ឋានស្នូលមួយរបស់អង្គការរដ្ឋអ៊ីស្លាមនិងដែលមានការរបស់វាអាប៊ូបាអាល់បាដាឌីកំពុងមានវត្តមាននៅទីនោះបន្ទាប់ពីបានប្រកាសការពីថ្ងៃទី12នេះក្នុងការបញ្ជូនទ័ពចំនួន400នាក់ទៅគាំទ្រនិងត្រៀមជួយកម្លាំងប្រជាធិបតេយ្យសេរីហៅកាត់ FDS ដើម្បីវាយសង្គ្រប់យកក្រុងរ៉ាកាទាំងមូលមកអាមេរិកក៏បានបើកការវាយប្រហារតាមឧទ្ធម្ភាគចៈនិងបាញ់គ្រាប់កំភ្លើងត្បាល់កាលពីថ្ងៃទី22មីនាទៅជួយគាំទ្រយុទ្ធនាការរបស់កម្លាំង FDS ដើម្បីដណ្ដើមទំនប់វារីអគ្គិសនីស្ថិតក្នុងស្រុកតាបកាមានចម្ងាយ 50 គីឡូម៉ែត្រប៉ែកខាងលិចក្រុងរ៉ាកា សូមជម្រាបជូនថាកម្លាំងប្រជាធិបតេយ្យស៊ីរីជាសម្ព័ន្ធមួយដែលចូលរួមដោយកម្លាំងយុទ្ធជនអារ៉ាប់និងយុទ្ធជនគួកដោយមានការគាំទ្រយ៉ាងពេញទំហឹងពីកម្លាំងសម្ព័ន្ធមិត្តអន្តរជាតិដឹកនាំដោយអាមេរិកសម្ព័ន្ធមួយនេះបានបើកយុទ្ធនាការក្នុងខែវិច្ឆិកាឆ្នាំ2016ដើម្បីរំដោះទីក្រុងរ៉ាកាដែលបានធ្លាក់ក្នុងកណ្ដាប់ដៃរបស់អង្គការរដ្ឋអ៊ីស្លាមក្នុងខែសីហាឆ្នាំ2014 បន្ទាប់ពីបានបើកយុទ្ធនាការចាស់ដៃមកកម្លាំង FDS ទើបដណ្ដើមកាន់កាប់បានអាកាសយានដ្ឋានយោធាតាបការចំណាយទំនប់វារីអគ្គិសនីនៅមិនទាន់ដណ្ដើមបាននៅឡើយទេតែបានគាំងដំណើរការដោយសាររចនាសម្ព័ន្ធរបស់វាទទួលរងការខូចខាតដោយសារគ្រាប់បែកយ៉ាងណាក៏ដោយ ទីក្រុងរ៉ាកាដែលជាមូលដ្ឋានរបស់អង្គការរដ្ឋអ៊ីស្លាមនៅក្នុងទឹកដីស៊ីរីកំពុងស្ថិតក្រោមការឡោមព័ទ្ធរបស់កម្លាំង FDS ដោយមានការជួយគាំទ្រពីកម្លាំងសម្ព័ន្ធមិត្តអន្តរជាតិដឹកនាំដោយអាមេរិកគួរជំរាបជូនថាក្នុងរយៈពេលប្រមាណសប្តាហ៍កន្លងទៅកម្លាំងសម្ព័ន្ធមិត្តអន្តរជាតិបានបង្កើនការវាយប្រហារផ្លូវអាកាសក្នុងទឹកដីស៊ីរីសម្ដៅលើទីតាំងរបស់អង្គការរដ្ឋអ៊ីស្លាមជាក់ស្ដែងក្នុងខែកុម្ភៈ យន្តហោះចម្បាំងបានចេញប្រតិបត្តិការជិត560ដងខែមករាមានប្រមាណជា500ដងហើយក្នុងខែធ្នូឆ្នាំ2016មានមិនដល់300ដងផងកំណើនយុទ្ធនាការនេះពិតជាសក្ខីកម្មមួយដែលសម្ដែងចេញពីឆន្ទៈរបស់រដ្ឋបាលអាមេរិករបស់លោកដូណាល់ត្រាំក្នុងការកម្ចាត់អង្គការរដ្ឋអ៊ីស្លាមឯដោះឬគុលទោះស្ថិតនៅកន្លែងណាក៏ដោយ ទន្ទឹមគ្នានេះលោកប្រមុខការទូតអាមេរិករ៉េតថៃឡាសិនមិនភ្លេចនិយាយទេពីគម្រោងបង្កើតតំបន់បណ្ដោះអាសន្នមួយដែលមានស្ថិរភាពនិងធានាបទជប់បាញ់នៅក្នុងទឹកដីស៊ីរីដើម្បីអនុញ្ញាតឲ្យមានការវិលត្រឡប់របស់ជនភៀសខ្លួននិងជនបំលាស់ទីជនជាតិស៊ីរី សហគមន៍អន្តរជាតិពិសេសបារាំងតាមរយៈលោកប្រមុខការទូតយ៉ាងម៉ាអេរ៉ូបានសម្ដែងការពេញចិត្តចំពោះសេចក្តីសម្រេចចិត្តរបស់អាមេរិកក្នុងយុទ្ធនាការរំដោះទីក្រុងរ៉ាកាសម្រាប់លោកអេរ៉ូគឺនៅទីក្រុងរ៉ាកានោះហើយដែលពួកជីហាតបានរៀបចំផែនការភារកម្មវាយប្រហារលើទឹកដីអឺរ៉ុបក៏ប៉ុន្តែរូបប្រមុខការទូតបារាំងបានយល់ស្របតាមអាមេរិក ក្នុងការបង្កើតឲ្យមានតំបន់បណ្ដោះអាសន្នលើទឹកដីស៊ីរីដើម្បីអនុញ្ញាតឲ្យមានការវិលត្រឡប់របស់ជនភៀសខ្លួននិងជនបំលាស់ទីជនជាតិស៊ីរីទេអ្វីដែលលោកអេរ៉ូចង់បាននៅក្រោយការរំដោះទីក្រុងរ៉ាកាពីពួកជីហាតគឺបង្កើតអភិបាលស៊ីរីមួយដឹកនាំដោយក្រុមប្រឆាំងកណ្ដាលនិយមនៅត្រង់ចំណុចនេះលោកអេរ៉ូនៅមិនទាន់បានទទួលចម្លើយជាក់ច្បាស់ពីអាមេរិកនៅឡើយទេ មួយវិញទៀតនឹងអ្វីដែលសហគមន៍អន្តរជាតិកំពុងចង់ដឹងពីអាមេរិកនោះគឺផែនការសម្ងាត់ក្នុងការកម្ចាត់អង្គការរដ្ឋអ៊ីស្លាមផែនការសម្ងាត់មួយនេះត្រូវបានលើកឡើងដោយលោកដូណាល់ត្រាំនាសម័យខួបឆ្នាំបោះឆ្នោតតែរហូតមកដល់ពេលនេះផែនការសម្ងាត់នោះនៅបន្តស្ងាត់ រហូតធ្វើឲ្យលោកស្រីហ៊ីឡារីក្លីនតុនដែលជាបេក្ខជនប្រធានាធិបតីចាញ់ឆ្នោតឌៀមដាមឲ្យថាការបន្តមិនបញ្ចេញផែនការសម្ងាត់ក៏ដោយសារតែគ្មានផែនការសម្ងាត់ស្អីណាដែលត្រូវបញ្ចេញនោះទេ
ទស្សនៈសារព័ត៌មានតើអត្ថបទកសែតដែលបានចេញផ្សាយនៅថ្ងៃនេះផ្ដោតសំខាន់លើរឿងអ្វីខ្លះយើងស្ដាប់សុនមេសារឿងធំជាងគេរបស់កសែតនៅកម្ពុជានៅថ្ងៃនេះគឺមនុស្សបីនាក់ស្លាប់ដោយសារបរិមាណអ្នកបើករថយន្តបុករះអ្នកជិះម៉ូតូយ៉ាងរន្ធត់នៅទីក្រុងភ្នំពេញ អមជាមួយរូបភាពរថយន្តក្រឡាប់ដែលបានបុករះម៉ូតូជាច្រើននៅតាមផ្លូវប្រាំនីវងនៅកម្ពុជាដែលីបានរាយការណ៍ថាបរិមាណអ្នកដែលបានព្យាយាមបើករថយន្តរត់គេចបន្ទាប់ពីជួបគ្រោះថ្នាក់ចរាចរណ៍បុកគ្នាបានបុករះម៉ូតូជាជួរលើកំណាត់ផ្លូវដ៏អ៊ូអរមួយក្នុងរាជធានីភ្នំពេញកាលពីម្សិលមិញដែលបានបណ្ដាលឲ្យមនុស្សយ៉ាងហោចណាស់ 3 នាក់បានបន្តរីកាថាអ្នកបើកបររយន្តបានបើកបរមិនច្រាស់ទីនៅក្នុងល្បឿនយ៉ាងលឿនតាមបណ្ដោយផ្លូវមហាវិថីប្រាំនីវងនៅម៉ោង6:00ព្រឹកនៅចិត្តស្ថានីយ៍ប្រេងឥន្ធនៈស្តុកបូកូហើយក៏បានបុករះបណ្ដាលឲ្យមានមនុស្សហោះប៉ោងនៅខាងមុខឡានទៅមុខលេងរួច នៅក្នុងហេតុការណ៍បុករះនេះអ្នកដែលបានបើកបររថយន្តក៏ត្រូវបានប្រជាពលរដ្ឋចោមរំវាយស្ទើរស្លាប់ស្ទើររស់ផងដែរសម្រាប់ភ្នំពេញប៉ោះរឿងគ្រោះថ្នាក់ចរាចរណ៍មិនមែនជារឿងធំរបស់ខ្លួននោះឡើយភ្នំពេញប៉ោះបានចាប់អារម្មណ៍ទៅលើបញ្ហាការដឹកឈើកសែតបានដាក់ចំណងជើងពីជួរធំជាងគេនៅកណ្ដាលទំព័រមុខថាមនុស្សជិត 70នាក់និងមនុស្សបាយដឹកឈើជាង 60គ្រឿងត្រូវបានឃាត់ខ្លួន អមជាមួយរូបភាពរថយន្តដឹកឈើនិងមន្ត្រីរបស់រដ្ឋាភិបាលចាប់ឃាត់ឈើនៅខេត្តកំពង់ស្ពឺកាសែតបានរាយការណ៍ថាមនុស្សប្រមាណ70នាក់រួមនឹងមិសុបាយដឹកជញ្ជូនជាង 60គ្រឿងត្រូវបានឃាត់សួរនាំរឿងដឹកជញ្ជូនអនុផលប្រៃឈើចេញពីតំបន់អភិរក្សដែលប្រើប្រាស់មិសុបាយសុកប៉ាន់មន្ត្រីជំនាញនិងកម្លាំងប្រដាប់អាវុធនៅតាមបណ្ដោយផ្លូវជាច្រើនស្ថាប័ន មន្ត្រីបរិស្ថានខេត្តកំពង់ស្ពឺចំនួន3នាក់និងអង្គភាពម្នាក់បានរួមគ្នាចោះទប់ស្កាត់ការដឹកជញ្ជូនអនុផលព្រៃឈើដោយខុសច្បាប់នៅក្នុងទឹកដីស្រុកអូរ៉ាល់នៅក្នុងរយៈពេល2ថ្ងៃកាលពីចុងសប្តាហ៍កន្លងទៅកាសែតភ្នំពេញប៉ោះបានដកស្រង់ប្រសាសន៍ប្រធានអង្គភាពប្រឆាំងអំពើពុករលួយទប់ស្កាត់ការបំផ្លាញធនធានធម្មជាតិលោកជាហ៊ានថា អ្នកដឹកឈើទាំងអស់ត្រូវបានធ្វើកំណត់ហេតុនិងធ្វើកិច្ចសន្យាបញ្ឈប់ការដឹកឈើខុសច្បាប់ជាបន្តទៀតដោយមិនចាត់វិធានការផ្លូវច្បាប់នោះទេតែបើប្រព្រឹត្តខុសទៀតលើក្រោយនឹងមានការចាត់ការតាមផ្លូវច្បាប់ហើយដោយឡែកខ្មែរតាមវិញកាសែតបានចាប់អារម្មណ៍ទៅលើរឿងនយោបាយកាសែតបានដាក់ចំណងជើងពីជួរថាលោកនាយករដ្ឋមន្ត្រីអំពាវនាវកុំឲ្យប្រមាថគ្នាក្នុងពេលយុទ្ធនាការឃោសនាបោះឆ្នោត អមជាមួយរូបភាពពីផ្ទាំងរបស់លោកកឹមសុខានិងលោកនាយករដ្ឋមន្ត្រីហ៊ុនសែនដែលបានដាក់ប្រជុំគ្នានោះកាសែតខ្មែរថានបានរាយការណ៍ថាលោកនាយករដ្ឋមន្ត្រីហ៊ុនសែនកាលពីថ្ងៃម្សិលមិញបានអំពាវនាវឲ្យគ្រប់គណៈបកនយោបាយទាំងអស់គ្រប់ក្រុមសិលធម៌នៅក្នុងអំឡុងពេលយុទ្ធនាការឃោសនាបោះឆ្នោតដើម្បីជ្រើសរើសក្រុមប្រឹក្សាឃុំសង្កាត់នាពេលខាងមុខនិងជៀសវាងការប្រើប្រាស់ការឃោសនារបស់ខ្លួនដើម្បីរិះគន់វាយប្រហារ
ខ្លួនឯងទៅបានហើយកុំបង្អាក់អ្នកដទៃ លោកកឹមសុខាបានលើកឡើងថាយើងប្រកួតគ្នាលើគោលនយោបាយនៃគណៈបករៀងៗខ្លួនដើម្បីប្រយោជន៍ទៅដល់ប្រជាពលរដ្ឋនិងប្រទេសជាតិយើងដោយឡែកលោកសំគុណធាមីនាយកប្រតិបត្តិនៃគណៈកម្មាធិការអភិជាក្រិតនិងយុទ្ធធម៌ដើម្បីការបោះឆ្នោតដោយសេរីនិងត្រឹមត្រូវនៅកម្ពុជាបានបញ្ជាក់ថាការអំពាវនាវពីប្រមុខរដ្ឋាភិបាលក៏ដូចជាប្រមុខបកប្រឆាំងនេះគឺជាសញ្ញាណដ៏ល្អមួយប្រសិនបើគណៈបកធំៗទាំងពីរអាចធ្វើបានហើយគណៈបកនយ
នោះគឺការអំពាវនាវរបស់លោកនាយករដ្ឋមន្ត្រីហ៊ុនសែនជូនដល់ជនរួមជាតិកុំឲ្យមានចំនួនអមជាមួយរូបភាពលោកនាយករដ្ឋមន្ត្រីហ៊ុនសែនថ្លែងសង្កត់ថាសំណេះសំណាលជាមួយប្រជាពលរដ្ឋនៅក្រុងក្រចេះកាសែតបានរាយការណ៍ថាប្រមុខរដ្ឋាភិបាលកម្ពុជាបានផ្ញើសារជូនជនរួមជាតិនិងគណៈបកនយោបាយទាំងអស់ ឲ្យធ្វើសកម្មភាពដោយគោរពក្រមសីលធម៌ដែលបានរៀបចំដោយគណៈកម្មាធិការជាតិរៀបចំការបោះឆ្នោតក៏ដូចជាច្បាប់គណៈបកនយោបាយផងដែរសាររបស់លោកនាយករដ្ឋមន្ត្រីបានផ្ដោតទៅលើសំខាន់កុំឲ្យជេរប្រមាថគ្នាលៀបពណ៌គ្នាដូចនេះត្រូវជៀសវាងកុំឲ្យមានចំនួននៅក្នុងដំណាក់កាលនៃការឃោសនានិងការបោះឆ្នោត
Young but when chapter sa for a minute about Jung Tanny, Chumwen and Cassad Rats May Cambodia, Cassad Bandachum Long Chung Pichu of Potter Samotha, Net Joe Room Room Lepi Ring Rao, Jason Crook, Vong Dom Ray, that let Knong Ronda grow up. Om Chumwe Rup here, Saddam Rain with Vong Rono Ronal, no Knong Ronda, Cassad Bandri Gata, Ring Rao Saddam Ray Pray with Vong. ជាប់ផងនៅក្នុងរណ្ដៅក្របទម្លាក់ពីយន្តហោះបានក្លាយជាព័ត៌មានដ៏ចាប់អារម្មណ៍នៅក្នុងបណ្ដាញសង្គមហ្វេសប៊ុកនិងធ្វើឲ្យល្បីល្បាញទូទាំងសកលលោកហើយគេបានសាទរចំពោះកិច្ចខិតខំប្រឹងប្រែងរបស់មន្ត្រីបរិស្ថាននិងប្រជាពលរដ្ឋដែលបានព្យាយាមជួយសត្វវងដំរីឲ្យផុតពីមរណៈថែមទៀតផង យុវជននៅកម្ពុជាមានពីក្រុមយ៉ាងតិចគឺយុវជនគ្រប់គ្រងគណៈបកនយោបាយនិងអ្នកឯករាជ្យបើទោះបីជាគ្រប់គណៈបកអះអាងពីការលើកកម្ពស់ឲ្យតម្លៃយុវជនតែគេនៅតែមើលឃើញថាយុវជនគ្រប់គ្រងគណៈបកបើគ្មានខ្សែគ្មានបកពួកនៅក្នុងគណៈបកនោះទេយុវជនទាំងនោះបានត្រឹមតែគេបោកប្រាស់ប៉ុណ្ណោះយុវជនដើរតាមគណៈបកត្រូវបានគេមើលឃើញទៀតថាសូម្បីតែឆន្ទៈគោលបំណងរបស់ខ្លួនទៅអនាគតក៏មិនហ៊ានបង្ហាញគេផងប្រសិនបើក្ត
ជាប្រងអ្នកគ្រប់គ្រងគឺជាយុទ្ធសាស្ត្ររបស់គណៈបកនយោបាយហើយការគ្រប់គ្រងគណៈបកណាមួយជាសិទ្ធិរបស់បុគ្គលម្នាក់ម្នាក់ក៏ប៉ុន្តែដោយសារយុវជនជាកម្លាំងស្នូលនៃអ្នកបោះឆ្នោតនៅកម្ពុជាកម្ពុជាដែលមានការបោះឆ្នោតនៅឆ្នាំនេះនិងឆ្នាំ2017ខាងមុខនោះយុវជនបានក្លាយជាកម្មវត្ថុដែលអ្នកនយោបាយតាក់ទាញឲ្យមានការគ្រប់គ្រងឲ្យមានការដើរតាមគណៈបករបស់គេ ក៏ប៉ុន្តែមានការមើលឃើញថាយុវជនមិនសូវបានផលពីរឿងនយោបាយដល់ខ្លួនដល់ប្រទេសជាតិនោះទេពិសេសទៅទៀតយុវជនធម្មតាដែលបានដើរតាមគណៈបកណាមួយពួកគេមិនសូវជាហ៊ានបង្ហាញឆន្ទៈក្តីប្រាថ្នារបស់ខ្លួននៅក្នុងគណៈបកនោះឡើយរហូតមានការលើកឡើងដូចនេះ បាទជាទូទៅនៅក្នុងទស្សនវិជ្ជានេះយុវជនច្រើនត្រូវបានគេប្រើដើម្បីឲ្យគ្រប់គ្រងទៅលើមីគីនយោបាយតែមីគីនយោបាយនោះអត់គិតពីប្រយោជន៍របស់យុវជនទៅទៀតក្នុងគណៈបញ្ញោបាយស្ទើរតែទាំងអស់ហើយនៅប្រទេសកម្ពុជាមើលទៅយកយុវជនជាឈ្នួលនេះពីព្រោះគេដឹងពីកម្លាំងយុវជនកម្លាំងយុវជនធំគឺនៅលើយុវជនហ្នឹងឯងគួរសំឡេងក៏បានលឺសមត្ថភាពក៏មាន រួចហើយសេចក្តីក្លាហានក៏ខ្ពស់ហើយសកម្មក៏សកម្មនៅក្នុងស្ថានភាពទេយើងយុវជនច្រើនលេចខ្លួនហើយអ្នកនយោបាយច្រើនតែសំឡងគេបរប្រាស់ប្រើប្រាស់យុវជនជាឧបករណ៍នយោបាយក្រុមអ្នកវិភាគអ្នកផ្លោះមើលសង្គមបានលើកឡើងដោយមិនចំពោះគណៈបកណាមួយនោះទេពួកគេបានមើលឃើញថាបច្ចុប្បន្នយុវជន បានត្រឹមជាឧបករណ៍នៃការប្រើប្រាស់របស់អ្នកនយោបាយប៉ុណ្ណោះលោកច័ន្ទវិបុលអ្នកវិភាគនយោបាយម្នាក់យុវជនមួយចំនួនច្រើនមែនតើគាត់អត់មានខ្សែអត់មានប្រឡោះនៅក្នុងបកហ្នឹងគឺគាត់ទទួលបានពីការប្រើប្រាស់ជាជាងនឹងខ្លាយជាអ្នកនយោបាយប៉ុន្តែបើគាត់ជាអ្នកគូនអ្នកធំនៅក្នុងខ្សែបកហ្នឹងខ្ញុំឃើញថាគាត់មានប្រយោជន៍យុវជននោះគាត់មានប្រយោជន៍ដោយសារអីគាត់នឹងមានឱកាស ដាក់អត្តពលទៅដល់បកហើយនឹងគាត់មានឱកាសខ្លាយជាអ្នកនយោបាយនៅពេលចំនួនក្រោយមានការប៉ាន់ស្មានថាយុវជននៅកម្ពុជាមានចំនួនប្រមាណជា4លានអ្នកចំនួននេះបើគេប្រៀបធៀបទៅនឹងចំនួនពលរដ្ឋគ្រប់អាយុសម្រាប់បោះឆ្នោតគឺជាចំនួនច្រើនមួយចំនួន4លានអ្នកសឹងស្មើពាក់កណ្ដាលនៃពលរដ្ឋដែលគ្រប់អាយុបោះឆ្នោតដែលគេដឹងថាមានប្រមាណ9លានអ្នកនោះ ទំនងជាការទាក់ទាញការចាប់អារម្មណ៍ពីយុវជនគណៈបកនយោបាយបានបង្កើតឲ្យមានក្រុមយុវជនតែរៀងរៀងខ្លួនកម្មវិធីដែលតម្រូវចិត្តយុវជនជាច្រើនត្រូវបានគណៈបកបង្កើតជារូបភាពជាសកម្មភាពឡើងខណៈដែលយុវជននៅក្នុងសង្គមខ្មែរយ៉ាងហោចណាស់គេមើលឃើញថាមានពីរប្រភេទគឺយុវជនគ្រប់គ្រងគណៈបកនយោបាយនិងយុវជនស្ថិតនៅក្នុងឯករាជ្យសម្រាប់ខ្ញុំនៅថ្ងៃអនាគតខ្ញុំចង់ក្លាយជានាយករដ្ឋមន្ត្រីទៅថ្ងៃអនាគតគាត់ជាយុវជន
ចូលគណៈបកណាមួយទេដូច្នេះគាត់អាចនិយាយពីអ្វីដែលជាបំណងប្រាថ្នារបស់គាត់បែបនេះ គាត់ចង់ឲ្យយុវជនផ្សេងទៀតស្ថិតនៅក្រៅខ្សែវៀនគណៈបកនយោបាយដែរតែចេះឃ្លាំមើលសកម្មភាពអ្នកនយោបាយត្បិតអីគាត់បានមើលឃើញថាខ្ញុំមើលឃើញថាយុវជននៅក្នុងបកគាត់អត់ហ៊ានប្រកែកអត់ហ៊ានអីមួយគេទេទោះជាមេធ្វើខុសក៏គេច្រើនគាត់បានន័យថាអាចគេហៅវប្បធម៌រណបណាតែរណបអត់ហ៊ានប្រជែងគំនិតខ្លួនឯងក៏ប៉ុន្តែយុវជននៅគាត់ឯករាជ្យ
ខ្ញុំមានសិទ្ធិសេរីភាពក្នុងការបញ្ចេញមតិអ្នកឯងធ្វើខុសខ្ញុំមានសិទ្ធិថាឲ្យតែអ្នកឯងមិនគោរពតួនាទីរបស់អ្នកឯងយើងមានសិទ្ធិបញ្ចេញមតិថាឲ្យគាត់អីស្ដីឲ្យគាត់តាមសេរីណាហើយអ្វីដែលសំខាន់គឺយើងរៀនសូត្របានច្រើន សម្រាប់ខ្ញុំយុវជនដែលខ្ញុំមើលឃើញហើយមានមតិមួយចំនួនដែលគាត់ធ្វើការងារក្នុងបកណាភិជ្ជរិនឃើញគេធ្វើខុសក៏ប៉ុន្តែគាត់រៀនឆាឡែនជាមួយគេទេគាត់រៀនប្រកែកមួយគេទេមេគាត់តាមគេទាំងអស់ក៏ប៉ុន្តែបើសិនជាយុវជនយើងមកក្រុមឯករាជ្យពេលដែលយើងមានសម្លេងច្រើនឧទាហរណ៍ថាមិនពេញចិត្តរឿងការធ្វើអីមួយឧទាហរណ៍ថាការសាងសង់ទំនប់រីគីធានីនៅអារ៉ែងលទ្ធផលចុងក្រោយយើងប្រមូលយុវជន ក្នុងគ្នាធ្វើរឿងហ្នឹងមួយក៏ពួកគាត់ធ្វើតាមយើងក៏មិនតែបើសិនយុវជនក្នុងបកអត់អាចឲ្យគណៈបកហ្នឹងធ្វើបានទេភាគច្រើនគៀបលោកក៏ថាជាយុវជនម្នាក់ដែលបានធ្លាប់មើលអ្នកនយោបាយនៅកម្ពុជាយ៉ាងសកម្មម្នាក់ដែរគាត់មានការមើលឃើញរបស់គាត់ដែរថាស្ងាត់ខ្ញុំខ្ញុំគិតបើសិនមកយើងមានក្តីម្ដងមួយឧទាហរណ៍ថាយើងចង់ខ្លាយទៅជានយោបាយរដ្ឋមន្ត្រីយើងជាយុវជននៅខាងក្រៅក៏មិនប្រកាសថាយើងអាចសម្រេ
ដែលកន្លងមកហ្នឹងគឺគាត់អត់មានប្រព័ន្ធនៅក្នុងគណៈបកយោបាយហ្នឹងណាបដិលឱកាសគ្រប់គ្រាន់ហើយប្រកបទៅដោយតម្លាភាពនៅក្នុងការឲ្យយុវជនហ្នឹងមានសមត្ថភាពក្នុងការប្រកួតប្រជែងគ្នាយកតួនាទីឯណាមួយដែលកន្លងមកហ្នឹងគឺគាត់អត់មានប្រព័ន្ធនៅក្នុងការជ្រើសរើសថាតើអ្នកណាគួរតែជាបេក្ខជនទីប៉ុន្មានហើយដោយតែផ្ដោតទៅលើការវាយតម្លៃសមត្ថភាពឬក៏តាមរយៈការបោះឆ្នោតជាក់លាក់ហ្នឹងអញ្ចឹងយើងអត់សង្
ការចូលរួមគណៈបកនយោបាយឬនៅឯករាជ្យគឺមានសារៈសំខាន់ដូចគ្នាសម្រាប់យុវជនកត្តាសំខាន់គណៈបកនយោបាយត្រូវមានកម្មវិធីនយោបាយលើកកម្ពស់យុវជនពិតប្រាកដហើយយុវជនខ្លួនឯងត្រូវមានឆន្ទៈរឹងមាំ ដើម្បីការពារការសម្រេចចិត្តនិងគោលបំណងរបស់ខ្លួនរឿងយុវជនសម្រាប់ខ្ញុំទោះបីជាក្នុងចលនាសង្គមឯករាជ្យក្តីក្នុងសម្រាប់លោកកឹមសុខយុវជនមិនត្រូវឲ្យគណៈបកនយោបាយកាច់ចង្កូតវាសនាខ្លួនក្នុងប្រទេសជាតិនោះឡើយបើខ្លួនទៅសម្រាប់ដើម្បីហែហមគេបើន័យថាខ្លួនមិនមែនជាយុវជនសមនឹងស្នងប្រទេសជាតិនឹងទេប៉ុន្តែយើងត្រូវពិនិត្យមើលក្រុមណា កន្លែងណាជាពិសេសមូលដ្ឋានបែបណាដែលយើងអាចបញ្ចេញសមត្ថភាពយើងបានហើយគេលើកតម្លៃសមត្ថភាពរបស់យើងក្នុងក្របខណ្ឌដូចជំរាបទៅសិលធម៌ចាំបាច់ណាហើយសុជីវធម៌ក៏ចាំបាច់ដែរហើយសមត្ថភាពពិតប្រាកដរបស់យុវជននឹងក៏ចាំបាច់ដែរប្រសិនបើយើងទៅហែហមគេលើកជើងលើកដៃគេដើម្បីទទួលលាភសក្ការៈ ពីអ្នកដឹកនាំនយោបាយបន្តិចបន្តួចកំពេកកំពប់បែបហ្នឹងវាជាការចំណាយពេលខាតអត្តប្រយោជន៍ពេលហ្នឹងគឺវាអត់មានសម្រាប់អត់មានអនាគតសម្រាប់ទាំងខ្លួនឯងហើយក៏សម្រាប់ទាំងប្រទេសជាតិដែរມັນខុសគ្នានេះដែរលោកច័ន្ទវិបុលដែលជាបណ្ឌិតវិជាសាស្ត្រនយោបាយលោកបានផ្ដាំផ្ញើដល់យុវជនឲ្យប្រកាន់ជំហរនិងគោរពឆន្ទៈរបស់ខ្លួនឆន្ទៈដែលស្នេហាជាតិមិនត្រូវដើរតាមគណបក ទាំងខុសនោះឡើយយុវជនត្រូវតែមានជំនឿក្នុងការវិភាគរបស់ខ្លួនមិនមែនឮតែគោលនយោបាយរបស់បកនឹងមេដឹកនាំបកនិយាយមកតែអ្នកត្រូវទេអញ្ចឹងខ្លួនត្រូវប្រើប្រាស់ចំណេះដឹងរបស់ខ្លួនចូលលើសុខឆន្ទៈរបស់ខ្លួនដើម្បីវិភាគថាតើការវែងញែកនឹងរបស់បកនឹងត្រូវដែរឬទេស្របនឹងទស្សនៈភាពសង្គមដែរឬទេហើយអាចជួយឲ្យខ្លួននិងសង្គមជាតិទាំងមូលរីចម្រើនដែរឬទេនេះជាទស្សនៈភាពទូទៅមួយនៅក្នុងសង្គមដែលប្រកាន់យកប្រព័
ដើម្បីទុកឱកាសឲ្យប្រជាពលរដ្ឋម្នាក់ៗនឹងមានសេចក្តីសង្ឃឹមក្នុងការរួមចំណែកនៅក្នុងកិច្ចការនយោបាយ លោកអ្នកស្ដាប់ជាទីមេត្រីនៅពេលនេះកម្មវិធីព័ត៌មានរយៈពេល២ម៉ោងរបស់វិទ្យុយើងនៅព្រឹកនេះបានឈានដល់ទីបញ្ចប់ហើយសូមអរគុណសម្រាប់ការយកចិត្តទុកដាក់តាមដានស្ដាប់របស់លោកអ្នកខ្ញុំសូមអរគុណដល់វិសាដែលបានជួយសម្របសម្រួលផ្នែកចិត្តទេនៅពេលនេះខ្ញុំបាទស្រីសុភ័ក្រនិងសហការីវិទ្យុបាងសូមអរគុណសូមជម្រាបលា